ដីឡៃសម្រាប់ព័ត៌មានជាបន្តទៀតនេះគឺងាកទៅចាប់អារម្មណ៍ម្ចាស់ផលិតកម្ម Galaxy ចាស់ហើយក៏ជាតារាចម្រៀងហើយអ្វីដែលសង្កេតឃើញថាវត្តមានរបស់ម្ចាស់ផលិតកម្ម Galaxy គឺលោកលេងនវត្រានៅពេលមួយរយៈពេលខ្លីនេះហាក់បីដូចជាទទួលបាននូវភាពជោគជ័យជាបន្តបន្ទាប់ទូនទូនតែម្ដងតែសង្កេតឃើញថានៅក្នុងពេលថ្មីថ្មីនេះទាំងវិស័យក្នុងការផលិតភាពយន្តដែលរឿងមួយដែលមានឈ្មោះបោះសម្លេងមែនតែននៅក្នុងផលិតកម្មគឺមានចំណងជើងថាកំពូលល្ងង់នៅអាស៊ីហើយអ្វីដែលពិសេសជាបន្តបន្ទាប់ទៀតនោះគឺសង្កេតឃើញថាវត្តមានរបស់លោកលេងនវត្រាបានចាយទុនយ៉ាងច្រើនក្នុងការផលិតនូវបទចម្រៀង original song ដែលខិតខំក្នុងការសម្រិតសម្រាំងធ្វើយ៉ាងណាឲ្យល្អអ្វីដែលសង្កេតឃើញថាវត្តមានតារារូបនេះហាក់បីដូចជាកាន់តែមានភាពជោគជ័យជាបន្តបន្ទាប់ដោយនៅពេលថ្មីថ្មីនេះទើបតែបើកនៅចំនួនថ្មីចាស់ដែលជាចំនួនបុរីហើយចាស់នៅពេលថ្មីថ្មីបន្តបន្ទាប់ទៀតនេះក៏អាចនិយាយបានថាលោកកំពុងតែវិវត្តខ្លួនខ្លាយទៅជាអង្គញាវ័យក្មេងផងដែរបើតាមលោកលេងនវត្រាគឺបានលើកឡើងឲ្យដឹងថាសម្រាប់លោកតាក់ទងជាមួយនឹងការងារសិល្បៈគឺលោកនៅតែស្រឡាញ់ហើយបើទោះបីជាលោកមានភាពមមាញឹកយ៉ាងណាក៏ដោយក៏មិនបោះបង់ចោលនៅអាជីពសិល្បៈផងដែរដោយឡែកសម្រាប់ការងារក្រៅពីការងារសិល្បៈក្រៅពីការងារមុខជំនួញលោកក៏ចូលចិត្តជាមួយនឹងសកម្មភាពចាស់សពការងារសប្បុរសធម៌ដោយនៅពេលថ្មីថ្មីនេះអាចនិយាយបានថាលោកបានចូលរួមជួយនៅសង្គមជាច្រើនចាស់ដែលមានការចូលរួមជួយតាមរយៈសមាគមសិល្បករខ្មែរចាស់ជួយទៅដល់មន្ទីរពេទ្យគន្ធបុប្ផារួមជាមួយនឹងជួយទៅដល់កាកបាទក្រហមកម្ពុជានៅក្នុងនោះក៏មានការជួយជាបន្តបន្ទាប់ទៀតរហូតដល់អាចនិយាយបានថាពីមួយជំហានទៅមួយជំហានធ្វើឲ្យលោកកាន់តែមានភាពជោគជ័យធ្វើឲ្យទស្សនិកជនកាន់តែទទួលស្គាល់ហើយនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះក៏អាចនិយាយបានថាលោកក៏អាចមានងារមួយថ្មីទៀតគឺងារជាអង្គញាតែម្ដងចាស់ពិតជាគួរឲ្យសរសើរព្រោះថាបើសិនជានិយាយពីប្រវត្តិរបស់លោកលេងនវត្រាគឺគាត់ត្រឹមតែជាពលករចាស់អតីតពលករកូរ៉េតែប៉ុណ្ណោះប៉ុន្តែដោយសារតែពេលគាត់ត្រឡប់មកវិញគឺគាត់បានផ្លាស់ប្ដូរនៅខ្សែជីវិតរបស់គាត់ថ្មីចាស់ធ្វើការងារសប្បុរសធម៌ចូលរួមនៅសកម្មភាពការងារជាច្រើនហើយសង្ឃឹមថាក្រោយពីទទួលបានងារនេះហើយលោកនឹងបន្តនៅសកម្មភាពដើម្បីធ្វើនៅការងារសប្បុរសធម៌ជាបន្តបន្ទាប់ទៀតចាស់ជួយទៅដល់មន្ទីរពេទ្យគន្ធបុប្ផាជួយទៅដល់ការងារច្រើនទៀតដែលលោកអាចឲ្យធ្វើទៅបានចាអរគុណទស្សនិកជនខ្ញុំក៏សូមបញ្ចប់សម្រាប់ព័ត៌មានដែលតាក់ទងទៅនឹងចាចង់វាងផលិតកម្ម Galaxy វ័យក្មេងគឺលោកលេងនវត្រាត្រឹមតែប៉ុណ្ណេះ